អានរឿងទំនៀមចោះត្រជាកូនស្រីទំនៀមចោះទំនៀមចោះត្រជានេះមានរឿងព្រេងមួយដំណើរថាការកន្លងទៅយូរយារណាស់មកហើយនោះមានកន្លងទីម្នាក់ជាអ្នកមានទ្រព្យដឹកស្ដំមានខ្ញុំកំដរត្រីប្រុសជាច្រើនមានប្រាក់មានប្រាក់កាលកងពីទូសូរការតបបែបយ៉ាងកន្លងទីនោះមានចិត្តក្បត់នឹងភារកិច្ចរបស់ខ្លួនហើយទៅសហាយស្មន់នឹងខ្ញុំស្រីម្នាក់លុះយូរទៅប្រពន្ធបានដឹងរឿងតែមិនដឹងធ្វើដោយប្តីទៅធ្វើបាត់ខ្ញុំស្រីនោះបានថ្ងៃមួយកដំពីមានដំណើរទៅស្រុកក្រៅពេញមួយថ្ងៃប្រពន្ធដើមបានមានឱកាសក៏នាំទាសីដតីទៀតរបស់ខ្លួនទៅចាប់នាងស្រីជាសហាយស្មន់របស់ប្តីនោះធ្វើបាត់ដោយវាយដំច្រំភ័ក្រនឹងជេរប្រតិចចោលអេយ៉ាងខ្លាំងរួចយកដៃគោលមកចោះចុងត្រជាទាំងពីររបស់នាងនោះហើយទុកចោលលើផ្ទះនោះទៅនោះវេលាល្ងាចក្ដុំពីរត្រឡប់មកពីស្រុកក្រៅវិញឃើញដូច្នោះក៏សួរនាងសហាយនោះថាយ៉ាងម៉េចបានជាគេយកដៃគោលមកចោះព្រះដូច្នេះនាងក៏ឆ្ងាយប្រាប់តាមដំណើរសពគ្រប់ប្ដីក៏ដកដៃគោលចេញរកថ្នាំលាបស្រួលបួលហើយឲ្យទៅនៅផ្ទះមួយឆ្ងាយពីគ្នាចាប់តាំងពីថ្ងៃនោះមកនាងសហាយមានសេចក្តីអៀនខ្មាស់គេជាខ្លាំងព្រោះត្រជាខ្លួនមានស្នាមប្រហោងនាងចេះតែនិយាយនឹងប្តីថាឲ្យជួយធ្វើយ៉ាងណាដើម្បីឲ្យបាត់ប្រហោងត្រជានេះក៏ដំពីធានារៀបរាប់ថានឹងរងមិសោបាយធ្វើឲ្យបាត់ស្នាមហើយឲ្យបានល្អទៀតផងនៅយប់មួយក៏ដំពីដេកសញ្ចឹងគិតឃើញថាបើអញយកមាសទៅធ្វើជារចនាធ្វើជាអ្វីមួយមានរបៀបដូចដាច់គោលហើយយកមកឲ្យនាងពាក់បិទត្រជាកស្នាមនោះប្រហែលនឹងល្អបានលោកគិតហើយទើបក្ដំពីឲ្យជាងធ្វើបានដូចបំណងដោយបង្គាប់ឲ្យមានកញ្ចាំងដាំពេជ្ររំលេចដោយក្បាច់រចនាផ្សេងផ្សេងយ៉ាងល្អវិចិត្រគួរឲ្យចង់បាននាងសហាយក្រោយដែលបានពាក់ដៃគោលមានដាំបងពេជ្រក៏ឃើញមានលម្អផ្នែកនាំឲ្យនាងមានចរិយារាយយ៉ាងត្រៃលែងលុះថ្ងៃក្រោយមកនាងប្រពន្ធដើមបានឃើញប្រជានាងដែលខ្លួនចោះដៃគោលនោះមានពន្លឺព្រឺផ្លេកផ្លេកគួរឲ្យស្រឡាញ់ក៏សួរនាងនោះថានាងបានអ្វីមកពាក់ត្រជាកនោះក៏ល្អម្ល៉េះនាងសហាយឆ្លើយថាខ្ញុំពាក់ដៃគោលដាំត្បូងពេជ្រចំនួនដៃគោលដែលអ្នកបានចោះកាលពីថ្ងៃមុននាងប្រពន្ធដើមបានដឹងហើយក៏រំសោបាយចោះត្រជាខ្លួនរួចហើយឲ្យជាងដៃគោលដាំត្បូងពេជ្រពាក់ដូចនាងប្រពន្ធចង់ដែរចាប់តាំងពីពេលនោះមកស្រីឯទៀតក៏នាំគ្នាចោះត្រជាកូនត្រីតាំងនៅក្មេងៗទុកសម្រាប់ពាក់គ្រឿងអលង្ការផ្សេងផ្សេងជាប់រហូតមកដល់សប្តាហ៍ថ្ងៃនេះដកត្រង់ចេញពីជាភូប្រជុំរឿងព្រេងខ្មែរភាគទី9ទំព័រ13ដល់14បោះពុម្ពឆ្នាំ2003ណាបាទអរគុណស្ដាប់បានទេមានកន្លែងណាឆ្ងល់អត់
មានកន្លែងណាឆ្ងល់អត់ស្រាប់ថាមានកន្លែងណាឆ្ងល់អីទេហ៎ឡាយពាកអីអត់មានពាកណាមិនចេះទេណាពាកណាក្រុម2ក្រុម2ក្រុម2ទីតូសមន់ស្គាល់សហៃសមន់ណែណាពីតូហ្នឹងអាពីតូហ្នឹងគឺសំដៅលើប្រភេទត្បូងម្យ៉ាងគេហៅថាត្បូងភ្នែកឆ្មាត្បូងដល់គេច្រើននៅក្នុងប្រើនៅក្នុងពីតូសូរកានសូរកានមើលកណាសេពីតូសូរកានហ្នឹងដាក់សសសោថែមសសោរជើងយោហើយនឹងកកាណោជើងជើងអីកកានឹងណោជើងជើងតពីតូសូរកានពីតូនឹងបើយើងប្រែទៅមានន័យថាពេចភ្នែកឆ្មាឬកាយភ្នែកឆ្មារបស់ដែលវាប្រៀបមានវាចាំងដូចភ្នែកឆ្មាអានឹងគឺសំដៅលើត្បូងត្បូងពេចណាដល់សូរកាហ្នឹងយើងយកមកផ្សំជាមួយគ្នាទៅដល់ពីទូសូរកាប៉ុន្តែបើយើងប្រែពាក្យវាទៅសូរយៈហ្នឹងគឺព្រះអាទិត្យប៉ុន្តែយើងសរសេរមកទៅជាសសោហើយយកជើងយកទៅសូរយៈបាទនេះថាព្រះអាទិត្យតើណែអង្ខ្លាអត់ចេះមានទេមានអត់ទេនិយាយស្មោះត្រង់មើលមានមិនក៏មិនរៀននៅក្នុងមានដឹងនៅកន្លែងណាអត់ទេធំនឹងមានដឹងទេអត់ដែររៀនបល័យមែនបល័យថ្នាក់ដំបូងមិនមានទេក្រាបថ្នាក់ដំបូងអូស្រាច់អ្នកឆ្លើយដឹងនឹងអត់ធំអត់បានមកនេះអញ្ចឹងបានហើយណាសុខសប្បាយទាំងអស់